ខ្ញុំចង់នាំនៅព្រះបន្ទូលរបស់ព្រះអង្គហើយខ្ញុំជឿជាក់ថាព្រះបន្ទូលរបស់ព្រះអង្គនឹងផ្ដល់កម្លាំងចិត្តទៅដល់លោកអ្នកបងប្អូនទាំងអស់គ្នាព្រះបន្ទូលរបស់ព្រះអង្គជាព្រះបន្ទូលដែលប្រកបដោយឫទ្ធានុភាពនេះនឹងបំផ្លាស់បំប្រែជីវិតលោកអ្នកបងប្អូនទាំងអស់គ្នាដែរក្នុងអត្ថបទគម្ពីរនេះបានចែងថាគ្មានសេចក្តីល្បួងណាមួយឬក៏គ្មានឧបសគ្គណាមួយដែលកើតមានឡើងចំពោះលោកអ្នកបងប្អូនដោយតែមនុស្សទូទ
ហេតុអីបានជារឿងទាំងអស់នឹងកើតមានឡើងហេតុអីបានជាវាកើតឡើងចំពោះខ្ញុំហេតុអីបានវាកើតឡើងចំពោះគ្រួសារខ្ញុំលោកអ្នកបងប្អូនទាំងអស់គ្នាមានកិច្ចការមួយចំនួនសូម្បីតែខ្ញុំក៏អត់យល់ដែរក៏ប៉ុន្តែយើងស្ថិតនៅក្នុងដំណើរមួយជាមួយគ្នាដំណើរដែលយើងទុកចិត្តព្រះអង្គនៅក្នុងព្រះគម្ពីរចែងថានៅថ្ងៃណាមួយយើងនឹងយល់នៅថ្ងៃណាមួយយើងនឹងបានជ្រប់ជ្រាបប៉ុន្តែខណៈពេលដែលយើងរស់នៅលើផែនដីនេះនៅឡើយ